សួស្តីអ្នកទាំងអស់គ្នាបាទវិលត្រឡប់មកជួបគ្នាសារជាថ្មីបាទជាមួយនឹងតម្រុយឆ្នោតយួនបាទសម្រាប់ឆ្នោតយួនថ្មីឆ្នោតយួនចាស់ថ្ងៃទី31ខែ7ឆ្នាំ2026បាទបងប្អូនលាយតាទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏បាទធ្វើការសម្រាប់សម្រាំងបាទជាពិសេសតែម្ដងសម្រាប់ឲ្យបងប្អូនយកទៅលេងចំពោះឆ្នោតយួនថ្មីឆ្នោតយួនចាស់បាទឲ្យបងប្អូនលាយតាទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe ចុចជាវនិងដាក់សញ្ញារូបកណ្ដឹងហ្នឹងបងប្អូនទាំងអស់គ្នាក៏មេត្តាកុំភ្លេចជួយចុចម្នាក់មួយផងដើម្បីជាការផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំបាទហើយបងប្អូនក៏នឹងទទួលបាននូវលាភសំណាងទទួលបាននូវតម្រុយលេខល្អៗបាទពី Channel ខ្ញុំបាទមុនគេជារៀងរាល់ថ្ងៃផងដែរអញ្ចឹងសម្រាប់ឆ្នោតយួនថ្ងៃទី31បាទអធិស្ឋានបងប្អូនបាទបាទសម្រាប់ថ្ងៃទី31ខែ7ឆ្នាំ2026នេះបាទបងប្អូនដូចយើងទាំងអស់គ្នាបាទសម្រាប់លេខដែលយើងនឹងធ្វើការចែកជូនទៅកាន់បងប្អូនគឺយើងមានលេខ4គ្រាប់ហើយនឹងលេខធំ1គ្រាប់បាទបងប្អូនដែលមានលទ្ធភាពអាចយកទៅគុណបានហើយសម្រាប់បងប្អូនដែលនិយមលេខឆ្នោតយើងថ្មីយើងចាស់បាទគឺយើងលេងបានបាទសម្រាប់ម៉ោង10កន្លះម៉ោង1កន្លះម៉ោង4កន្លះនិងម៉ោង6កន្លះបាទចឹងលេខហ្នឹងបងប្អូនយកទៅលេងទៅគឺអត់ខុសបំណងទេបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចូលទៅកាន់គ្រាប់ទី1របស់យើងសម្រាប់គ្រាប់ទី1ឆ្នោតរបស់យើងថ្ងៃនេះបាទគឺសូមបងប្អូនធ្វើការបូក88បាទបូក88គ្រាប់ទី2សូមលេង17ហើយចំណែកគ្រាប់ទី3គឺបងប្អូនទាំងអស់គ្នាសូមយក64បាទយក64ហើយនឹងគ្រាប់ទី4សូមអ្នកទាំងអស់គ្នាលេង30គ្រាប់បាទអញ្ចឹង4គ្រាប់នេះគឺជាលេខតូចបាទសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងបាទសម្រាប់ឆ្នោតយន្តថ្មីយន្តចាស់ម៉ោង10កន្លះម៉ោង1កន្លះម៉ោង4កន្លះនិងម៉ោង6កន្លះបងប្អូនកុំភ្លេចយកទៅលេងទាំងអស់គ្នាបាទចំពោះលេខធំយើងក៏មានមួយគ្រាប់សម្រាប់ឲ្យបងប្អូនធ្វើការគុណសងសំណាងផងដែរគឺសូមអ្នកទាំងគ្នាយក036គុណបាទ036គុណចឹងដូចបានជម្រាបជូនខាងដើមបាទសម្រាប់ថ្ងៃនេះក៏មានតែប៉ុណ្ណឹងសម្រាប់ឲ្យបងប្អូនធ្វើការផ្សងសំណាងសូមអរគុណនិងជូនពរអ្នកទាំងអស់គ្នាដែលឆ្នោតនឹងទទួលបាននូវលាភសំណាងទាំងអស់គ្នាសូមគោរពលា។